ពីការទប់ស្កាត់មិនឲ្យមានការប្រព្រឹត្តគ្រឿងញៀនក៏ដូចជាការលុបបំបាត់មិនឲ្យមានបញ្ហាគ្រឿងញៀនកើតមានឡើងក្នុងប្រទេសកម្ពុជាក៏ដូចជាការផ្សព្វផ្សាយអំពីបញ្ហានេះជ្រួតជ្រាបទៅដល់សិស្សានុសិស្សរួមជាមួយប្រជាពលរដ្ឋនិងជាពិសេសគឺថានីតិធានជាដើមនោះពាក់ព័ន្ធទៅនឹងបញ្ហាមួយទៀតដែរជាពិសេសគឺបញ្ហាអសត់ខុសច្បាប់នេះក៏ជារឿងដ៏សំខាន់ដោយក្នុងដែរឯកឧត្តមមីកសុផាណាដែលជារដ្ឋលេខាធិការនិងជាប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងបាទអសត់ផ្លាយខ្លាយបាទនៃក្រសួងមហាផ្ទៃវិញឯកឧត្តមក៏បានលើកឡើងដែរនៅរាត្រីថ្ងៃទី7ខែមេសាឆ្នាំ2019នៅក្នុងពិធីរាត្រីពណ៌ស្វាយដែលរៀបចំឡើងដោយក្រុមហ៊ុន OF Travel ដែលគឺថាបានគ្រប់គ្រងទៅដល់ក្រុមហ៊ុនដែលមកប្រកបរបរសុចរិតនិងមានបំណងចូលរួមថែរក្សាសុខភាពប្រជាពលរដ្ឋនោះឯកឧត្តមមីសុផាន់ណាបានបញ្ជាក់ថាក្នុងការថែទាំសុខភាពក៏ដូចជាការថែរក្សាសម្ផស្សទៅបានអាស្រ័យទៅលើប្រទេសមានស្ថិរភាពនយោបាយទើបយើងអាចជួបជុំគ្នាបានក្នុងនោះគណៈកម្មាធិការប្រយុទ្ធប្រឆាំងអសត់ផ្លៃខ្លាយមានទិសដៅក្នុងការការពារនីតិរដ្ឋរួមចំណាយជាមួយនឹងសង្គមកម្ពុជាលើកកម្ពស់សុខលភាពថែរក្សាអាយុជីវិតប្រជាពលរដ្ឋជាចម្បងគណៈកម្មាធិការបានកសាងមូលដ្ឋានយុទ្ធធរសម្របសម្រួលសមត្ថកិច្ចគ្រប់ភាគីទាំងអស់ដើម្បីធ្វើការទប់ស្កាត់ការរំលោភបំពាននិងបទល្មើសផលិតផលស្តុកទុកចរាចរណ៍ផលិតផលក្លែងក្លាយផលិតផលខូចគុណភាពហួសកាលបរិច្ឆេទឬក្រោមស្តង់ដារដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពអ្នកប្រើប្រាស់ទន្ទឹមនឹងនេះគណៈកម្មាធិការក៏គាំទ្រចំពោះក្រុមហ៊ុនណាដែលប្រកបរបរគឺថាសុចរិតស្ទៀងត្រង់ហើយចូលរួមថែរក្សាសុខភាពរបស់ប្រជាពលរដ្ឋនោះឯកឧត្តមបានបន្ថែមទៀតថាជនទុច្ចរិតដែលរកស៊ីខលខូចនិងបង្កអន្តរាយទៅដល់សុខភាពអាយុជីវិតរបស់ប្រជាពលរដ្ឋគណៈកម្មាធិការប្រជាប្រឆាំងនឹងផលិតផលខ្លាញ់ខ្លាយមិនលើកលែងឲ្យទេហើយបន្តបេសកកម្មបង្ក្រាបចាប់ជនល្មើសយកទៅផ្ដន់ទាទោសជាធរមានដោយគ្មានការយោគយល់អ្វីនោះឡើយហើយឯកឧត្តមក៏បានប្រកាសគាំទ្រស្វាគមន៍ចំពោះក្រុមហ៊ុន All Africa Cambodia ដែលបានធ្វើការងារស្របច្បាប់នៅក្នុងប្រទេសកម្ពុជានៅក្នុងបេសកកម្មចូលរួមដើម្បីលើកកម្ពស់ជីវភាពប្រជាពលរដ្ឋកម្ពុជាចូលរួមថែរក្សាសុខភាពក៏ដូចជាបង្កើនខាងសុខភាពរូបរាងកាយគណៈកម្មការក៏នឹងចូលរួមគាំទ្រក៏ដូចជាការលើកទឹកចិត្តបេសកកម្មរបស់ក្រុមហ៊ុនឲ្យទទួលបានជោគជ័យជាមួយគ្នានេះផងដែរលោកវ៉ាន់សុភាណូអគ្គនាយកក្រុមហ៊ុន All Ash Travel បានលើកឡើងថាដើម្បីងាយស្រួលក្នុងការបណ្ដុះបណ្ដាលបុគ្គលិកនិងចែកចាយផលិតផលក្រុមហ៊ុនបានបើកសាខាថ្មីក្រុមហ៊ុនរបស់លោកក៏បានធ្វើការងារនៅក្នុងប្រទេសកម្ពុជារយៈពេល3ឆ្នាំមកហើយជាការងារដែលស្របច្បាប់ត្រឹមត្រូវតាមបទដ្ឋានជាតិអន្តរជាតិមិនបង្កឲ្យប៉ះពាល់ទៅដល់សុខភាពប្រជាពលរដ្ឋកម្ពុជានោះឡើយហើយផលិតផលរបស់ក្រុមហ៊ុនគឺទទួលបានសិទ្ធិពីសមាគមអ្នកចែកចាយឱសថកម្ពុជាផងដែរ